ក្រុមហុនអាកាសចរកំពុងប្រជុំនឹងឧបសគ្គក្នុងការកើបលុយពីការធ្វើដំណើរប្រចាំថ្ងៃក្រុមហុនអាកាសចរអាមេរិកនឹងអរំ នឹងទទួលបានអត្ថប្រយោជន៍ពីតម្រូវការដ៏ច្រើនលើសលប់សម្រាប់ការធ្វើដំណើរទៅកាន់ប្រទេសចិនបន្ទាប់ពីការបើកព្រំដែនថ្មីរបស់ចិនឡើងវិញប៉ុន្តែច្បាប់ថ្មីនៃការធ្វើតេស្តកូវីដ -19 នឹងមិនមានយន្តហោះขนาดធំគ្រប់គ្រាន់នៅតែជាឧបសគ្ចំពោះការកើនឡើងនៃការលក់សម្បត្តិយន្តហោះនេះបើតាមអ្នកវិភាគនិងមន្ត្រីឧស្សាហកម្មបានលើកឡើងការធ្វើដំណើរកំពុងតែត្រឡប់ទៅប្រទេសចិនវិញដែលជាទីផ្សារទេសចរក្រៅប្រទេសដ៏ធំបំផុតរបស់ពិភពលោកដែលមានតម្លៃ250 កំពុនលៀនដុល្លារក្នុងឆ្នាំ2019បន្ទាប់ពីប្រទេសនេះបានបញ្ចប់ដំណើរការនៃការធ្វើចត្តាលិស័ក ការបិទថ្ងៃទី8ខែមករាថ្លៃសម្បត្តិយន្តហោះពីប្រទេសចិនឥឡូវនេះគឺខ្ពស់ជាងតម្លៃមុនការដីតបាត160%ប៉ុន្តែការកកត្កងមានកំណត់នេះបើតាមទៅន័យរបស់ក្រុមហ៊ុនទេសចរ Forward Key បានបញ្ញញ์សម្បត្តិធ្វើដំណើរទៅមកពីទីក្រុង San Francisco ទៅទីក្រុងសៀងហៃតាមក្រុមហ៊ុនអាកាសចរ United Airlines សម្រាប់ការធ្វើដំណើររយៈពេលមួយសប្តាហ៍នៅដើមខែមីនាមានតម្លៃ3552ដុល្លារសម្រាប់កៅអីធម្មតានឹង 18369ដុល្លារសម្រាប់កៅអីពិសេសនេះបយងតាមការស្វែងរករបស់សាព័ត៌មាន Reuters នៅតាមកេហៈទំព័ររបស់ក្រុមហ៊ុន Acacia ក្រុមហុនអាកាសចរសកលកំពុងដំណើរការត្រឹមតែ11%នៃកម្រិតសមត្ថភាពឆ្នាំ2019ទៅនឹងមក2ប្រទេសចិនក្នុងខែមករាទៅន័យតាមដានជើងហោះហើរស្រីរុមបង្ហាញប៉ុន្តែទួលរលេខនេះត្រូវបានគេរំពឹងថានឹងកើនឡើងដល់25%នៅខែមេសាគេហកតម្ពួរក៏សម្បត្តិយុនហោះ Expedia បានបង្ហាញថាការស្វែងរកជើងហោះហើរអាមេរិកចិននិងអឺរ៉ុបចិនកើនឡើង្វេដងបន្ទាប់ពីការប្រកាសបើកដំណើរការឡើងវិញលោកស្រីយូសេណេណេហ្វាំងនាយក ប្រតិបត្តិនៃសមាគមទេសចរសកលបាននិយាយថាការធ្វើដំណើរទៅកាន់ប្រទេសចិនត្រូវបានបើកសម្រាប់ការកក់តុងសម្រាប់ក្រុមហ៊ុននិងអ្នកធ្វើដំណើរជាច្រើនរួចទៅហើយនៅពេលដែលពួកគេចាប់ផ្ដើមអាជីវកម្មថ្មីការបើកដំណើរការឡើងវិញរបស់ប្រទេសចិនបានកើតឡើងនៅពេលដែលមានការកើនឡើងនៃការឆ្លងជំងឺ Covid-19 បាននាំឲ្យសហរដ្ឋអាមេរិកជប៉ុននិងប្រទេសដទៃទៀតដំឡើងឲ្យធ្វើទេសរកមេរោគឆ្លងអវជ្ជមាន ពីការមកដល់របស់ជនជាតិចិនប្រភពឧស្សាហកម្មបានលើកឡើងថាដោយសារតែការអនុម័តបទបញ្ញត្តិពីប្រទេសទាំងពីរគឺ d ម្រូវឲ្យបញ្ន្ថែមជើងហោះហើរនៅពេលដែលមានភាពតានតឹងពាណិជ្ជកម្មរវាងสหរដ្ឋអាមេរិកនិងចិនក្រុមហ៊ុន United Airlines ដើមមានជើងហោះហើរចំនួន584ទៅកាន់និងមកពីប្រទេសចិននៅក្នុងខែមេសាឆ្នាំ2019យោងតាម Cirium ឥឡូវនេះអាចហោះហើរបាន4ដងនៅក្នុងមួយសប្តាហ៍ពីสหរដ្ឋអាមេរិកទៅកាន់ប្រទេសចិនក្រុមហ៊ុន United បាន ជាថាខ្លួនអាចបញ្ tham សេវាកម្មដែលរងចាំការអនុញ្ញាតពីរដ្ឋハភិបាសិនចាប់ពីថ្ងៃទី4ខែមករាមកក្រុមហ៊ុនអាកាសចរណ៍ Air China Hainan Airlines និង China Southern Airlines បានដាក់កាលវិភាគជាមួយក្រសួងដឹកជញ្ជូនសហរដ្ឋអាមេរិកដែលស្នើឲ្យបង្កើនជើងហោះហើរឲ្យបានច្រើនដោយប្រចាំថ្ងៃនៅលើផ្លូវមួយចំនួន Polly Trentonberg អនុរដ្ឋមន្ត្រីដឹកជញ្ជូនរបស់សហរដ្ឋអាមេរិកបាននិយាយថាមានរឿងមួយចំនួនបានកើតឡើងប៉ុន្តែมันបានផ្ដាល់ពាត់ដំណិនលំអិនបន្ថែមអំពីក្រុមហ៊ុនអាកាសចរអាមេរិកដែលបានបន្ថែមជើងហោះហើរច្រើនម្ល៉េះទីទី ក្រមហ៊ុនអាកាសចរណ៍បរទេសដែលស្វែងរកការបញ្ថាំជើងហោះហើរទៅកាន់ប្រទេសចិនទៀមទាការយល់ព្រមពីរដ្ឋបាលអាកាសចរណ៍ស៊ីវិលនៃប្រទេសចិនដែលបានមិនបានឆ្លើយតបទៅនឹងសំណើសុំការអធិបទីបីក្រមហ៊ុនអាកាសចរណ៍ American Airlines បានបញ្ជាក់នៅក្នុងសេចក្តីនាយកថាខ្លួននឹងហោះហើរមិនឈប់ពីទីក្រុង Dallas ទៅកាន់ទីក្រុងសៀងហៃពីដងក្នុងមួយសប្តាហ៍ចាប់ពីខែមីនាដោយតម្លាក់ការឈប់នីយពេលបច្ចុប្បន្ននៅទីក្រុងសេអ៊ូល ទួលយ៉ាងណាក៏ដោយជើងហោះហើរផ្សេងទៀតត្រូវបានផ្អាកដោយសារការវិដំឡៃដំណើរការទីផ្សារនិងបទបញ្ញត្តិរបស់រដ្ឋាភិបាលប្រតិជនដែលមានប្រហែល5%ទៅ6%នៃការធ្វើដំណើរ ផ្លូវឆ្ងាយពីអឺរ៉ុបនៅក្នុងឆ្នាំ2019ដែលជាទីផ្សារសំខាន់សម្រាប់ក្រុមហ៊ុនដឹកជញ្ជូនអឺរ៉ុបមួយចំនួនរួមទាំងក្រុមហ៊ុន Lufthansa របស់អាល្លឺម៉ង់ផងដែរគួររំលឹកផងដែរថាក្រុមហ៊ុនអាកាសចរណ៍លោកខាងលិចជាច្រើនបានចតយន្តហោះធំៗຕົកចោលនៅពេលដែលចរាចរអន្តរជាតិធ្លាក់ចុះហើយការផលិតយន្តហោះផ្លោះថ្មីត្រូវផលិតនៅក្នុងចំនួនកំណត់